គ្នាជាថ្មីនៅក្នុងកម្មវិធី Behind the Scene ចា សប្តាហ៍នេះណារ៉តនឹងមានទស្សនវិជ្ជាថ្មីមកបង្ហាញជូនទៅដល់ពុកម៉ែបងប្អូនទៀតហើយគឺការក្រុងពលីរឿងថ្មីព្រោះថាខ្សែភាពយន្តខ្មែរសប្តាហ៍នេះកំពុងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ទស្សនិកជនអញ្ចឹងខាងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5ក៏បានកាត់ខំប្រឹងប្រែងយ៉ាងមមាញឹកក្នុងការផលិតនូវខ្សែភាពយន្តថ្មីថ្មីជាបន្តបន្ទាប់មិនឲ្យទស្សនិកជនខកបំណងទេចាសូមជម្រាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីមកមកកានកម្មវិធីរឿងរ៉ាវក្រៅឆាកទៀតហើយសម្រាប់ថ្ងៃនេះអ្នកខ្ញុំនឹងមានសកម្មភាពនៃការក្រុងពលីរឿងថ្មីមួយទៀតរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5សហការជាមួយនឹងផលិតកម្មជីឈីមជាឈីមមីឌៀចា៎ហើយសម្រាប់រឿងនេះគឺជារឿងទី3ហើយដែលផលិតកម្មនេះបានផលិតជាមួយនឹងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5ថ្ងៃនេះគាត់បានរៀបចំពិធីក្រុងពលីចង់ដឹងថាជួបជាមួយនឹងតួអង្គណាខ្លះដែលត្រូវសម្ដែងនៅក្នុងរឿងនេះហើយចំណងជើងរឿងអ្វីនោះមានតែតាមណារ៉តទាំងអស់គ្នាដើម្បីដឹងពីសកម្មភាពនៃការក្រុងពលីរឿងនេះមកដល់ទីកន្លែងក្រុងពេលីហើយនេះគឺជាខ្សែភាពយន្តថ្មីមួយទៀតរបស់ផលិតកម្មជាឈីមមីឌៀដែលសហការជាមួយនឹងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5មានចំណងជើងថាបេះដូងតែមួយបាននិយាយពីចំណងជើងដូចជារឿងផ្លែកបន្តិចមិនដឹងថាបេះដូងរបស់តួឯកប្រុសនិងតួឯកស្រីត្រូវបានចូលគ្នាឬក៏តួអង្គទាំងអស់មានចិត្តដូចគ្នាឬយ៉ាងណាតែពេលនេះតួអង្គទាំងអស់ដែលត្រូវសម្ដែងនៅក្នុងរឿងនេះក៏បានមកជួបជុំគ្នាដើម្បីត្រៀមនៅកម្មវិធីក្រុងពេលីរឿងថ្មីនេះផងដែរព្រោះថាតម្រុំតែខ្សែភាពយន្តមួយរឿងមួយរឿងដែលទស្សនិកជនបានទស្សនារាល់ថ្ងៃនេះសុទ្ធតែត្រូវឆ្លងកាត់ឧបសគ្គច្រើនគួរសមមិនថាជាទីកន្លែងថតឬក៏តួសម្ដែងឬក៏បញ្ហាផ្សេងៗរាប់មិនអស់នោះទេអញ្ចឹងតើតែត្រូវរៀបចំទៅតាមប្រពៃណីបុរាណហើយតើបានដំណើរការយ៉ាងរលូនចា៎យ៉ាមើលទៅតួអង្គទាំងអស់មានទឹកមុខសប្បាយរីករាយដល់ហើយពេលដែលត្រូវទឹកមុនពីលោកតាអញ្ចាញ់អញ្ចឹងតែតាមដឹងដូចជាសប្បាយនឹងបានលៀបទីដឹងនេះព្រោះថាស្រវៃស្រវ៉ាចាប់ស្គរគ្រាប់ដៃមួយដៃពីរទាំងតួអង្គប្រុសទាំងតួអង្គស្រីអញ្ចឹងជាដំបូងយើងទៅជួបជាមួយនឹងពួកគាត់ទាំងពីរជាមុនសិនចាជំរាបសួរអូនចាជំរាបសួរអូននេះហៅគេអូនទៀតមានឈ្មោះអ្វីដែរខ្ញុំមកឈ្មោះជាភិរុនជាភិរុនណោះចាចន្ទធីដាឡែនចន្ទធីដាឡែនឃើញថាបងស្រីគឺជាតួអង្គនៅក្នុងរឿងអាទិត្យវង្សាស៊ីសូរិយាវង្សដែលកំពុងតែចាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍5អញ្ចឹងសម្រាប់ខ្សែភាពយន្តរឿងនេះគឺជារឿងទីប្រមាណហើយសម្រាប់បងស្រីនៅក្នុងស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5ចាគេខ្សែភាពយន្តប្រហែលជា4ហើយចាបងចាហើយសម្រាប់បងប្រុសវិញគឺជាខ្សែភាពយន្តទីប្រមាណហើយសម្រាប់ខ្លួនយើងផ្ទាល់តែម្ដងពីកំភៀតហើយជា6ហើយហើយហើយបើនិយាយពីហើយដែរចាក់ទៅតាម online ច្រើនរឿងដែរប្រហែលជា5-6រឿងដែរចាប៉ុន្តែនៅក្នុងកញ្ចក់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍5លើកទីនេះបាទបើសម្រាប់ខ្ញុំបាទខ្ញុំសប្បាយចិត្តហើយនឹងសម្ដែងក្នុងរឿងបេះដូងតែមួយសម្រាប់ខ្ញុំមួយនឹងកញ្ញា online គឺពួកខ្ញុំបានធ្វើសម្ដែងជាតួឯកជាមួយគ្នាម្ដងហើយអញ្ចឹងនេះគឺជាលើកទី2សម្រាប់ខ្ញុំបាទជាមួយគាត់អញ្ចឹងអត់ស្ូវមានបញ្ហាអីច្រើនទេប៉ុន្តែអ្វីដែលសំខាន់គឺខ្ញុំបាននឹងខិតខំរឿងសម្ដែងនៅក្នុងរឿងបេះដូងតែមួយនេះហើយបានល្អតែខ្ញុំតាតួក្នុងរឿងបេះដូងតែមួយនេះគឺដើរតួជាតួឯកស្រីក្នុងឈ្មោះផូលីកាជាកូនរបស់លោកប៉ាតេតនិនរោឈ្មោះសុផលចានិយាយពីសាច់រឿងចិត្តតួក្នុងវិញគឺខ្ញុំតួជាមួយនឹងលេងជាមួយនឹងលោកប៉ាគឺចិត្តតួមិនមែនជាឪកូនទេលក្ខណៈមិនមែនជាឪកូនទេតែដូចជាមិត្តភក្តិទៅវិញតែចាហើយចិត្តមួយទៀតគឺចរិតមាន3ចរិតក៏បងចរិតទៀតគឺលេងជាមួយនឹងតួអង្គតួម្ដាយខាងតួប្រុសហើយគឺចរិតសភាពរំទុំមកលេងជាមួយនឹងគាត់វិញគឺលក្ខណៈបើកមាត់ចាប់ចាអញ្ចឹងបានន័យថានៅក្នុងមួយរឿងបងស្រីបដូរចរិតតួហ្នឹង3ដងចាហើយសម្រាប់បងប្រុសវិញគឺសម្រាប់យើងសម្ដែងជាតួអង្គអ្វីដែរបាទបងសម្រាប់ក្នុងរឿងនេះវិញគឺខ្ញុំជាសម្ដែងជាតួអង្គហៃប្រុសគឺហៃនៅក្នុងសាច់រឿងនេះគឺខ្ញុំមានអារម្មណ៍ចម្លែកទីដោយសារថាមិនចម្លែកអីគឺផ្នែកអារម្មណ៍សម្រាប់នៅក្នុងរឿងនេះខ្ញុំមានម្ដាយ3នាក់
Và tại phục quát sức thì mình khi chị mà đại một cái bọn nhóm mình đã xảy ra hướng đi được kê vô nhóm mặt nhà chúng mình đồng quân. Mà đại thì mỗi khi trong hơi tí phí play thì bấy khi nè mà đào hay phục quát thằng bay nè nó cứ chia dìm ở ô tiên nhóm tới hiện chúng tiên bác quân nè mùi nè mùi nè hay xin mẹ nhóm mùi tua xảy đến khi nhóm xảy lành tua xảy hay anh hiện xảy ra phía phía tua xảy tại bay chị chúng tôi nhảy nè đợt tay xảy lành chúng mùi nâng tua xảy đến bà ចាគឺថាស្ដាប់តាមការបកស្រាយពីបងប្រុសក៏ដូចជាបងស្រីរឿងនេះមើលទៅបែបមានលក្ខណៈកំប្លុកកំប្លែងដែរមែនទេបាទចាអញ្ចឹងចាអញ្ចឹងសម្រាប់អ្នកទាំងពីរសង្ឃឹមថានៅពេលដែលបានសំដាយរួមគ្នាម្ដងទៀតនៅក្នុងរឿងបេះដូងតែមួយនេះនឹងទទួលបានការគាំទ្រខ្លាំងទេពីសំណាក់ទស្សនជនបាទខ្ញុំសង្ឃឹមថានឹងទទួលបានបងប្អូនទាំងអស់គ្នានឹងគាំទ្រខ្ញុំមកតទៅដូចជាសិល្បករសិល្បៈនេះទាំងអស់ដែលសំដាយនៅក្នុងរឿងនេះទាំងមូ
ានជោគជ័យអត់មានការគាំទ្រពីទស្សនិកជនអស់គ្នាដែរចាចាអរគុណបងជូនពរឲ្យបងទាំងពីរទទួលបានការគាំទ្របាយបាយបន្ទាប់ពីជួបជាមួយនឹងតួអង្គឯកប្រសង្ហានិងតួឯកស្រីសាសោភីរួចហើយនៅវគ្គក្រោយក្រោយពុកម៉ែបងប្អូននឹងបានជួបជាមួយនឹងតួអង្គទាំងអស់ដែលបានចូលរួមសម្ដែងនៅក្នុងរឿងនេះចង់ដឹងថាមានអ្នកណាខ្លះនោះកុំបដូរប៉ុស្តិ៍ទៅណាណាចា